បាទជម្រាបសួរលោកអ្នកនាងមែនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពបានខ្ញុំសូមបន្តអានសៀវភៅរឿងអំពើឈ្លានពានរបស់យួនមកលើកម្ពុជាដែលរៀបរៀងដោយលោកសោមសេកុមារជូនលោកអ្នកនាងស្ដាប់តទៅទៀតកាលពីម្សិលមិញខ្ញុំអានដល់វគ្គត្រង់នេះបាទប្រហែលដោយសារមូលហេតុនេះដោយផ្សំជាមួយព្រឹត្តិការណ៍ដែលបកប្រជាជនបដិវត្តកម្ពុជាពុំតាន់បានធ្វើសមាជសម្ពោធលើកទី1របស់ខ្លួនបានជាឯកសាររបស់យាមិញដែលបារាំងចាប់បានហើយដែលមានកាលបរិច្ឆេទចុះខែមិថុនា1952បានបញ្ជាក់ថាបកប្រជាជនបដិវត្តកម្ពុជាមិនមែនជាបកឈានមុខដោយឡែករបស់វណ្ណៈកម្មករទេប៉ុន្តែជាបករបស់ប្រជាជាតិទាំងមូលដែលប្រមូលផ្ដុំរលស្រទាប់អ្នកស្នេហាជាតិនិងអ្នកជឿនលឿននិយមនៃប្រជាជនខ្មែរឯកសារនេះបានត្រូវបកប្រែជាភាសាបារាំងនៅថ្ងៃទី24មិថុនា1952ហើយបានត្រូវតម្កល់ទុកជាទូរលេខផ្លូវការលេខ749 SDCS ការកំណត់ជារូបមន្តនេះបញ្ជាក់ថាតាមទស្សនៈរបស់បកពលករយួនលក្ខណៈម៉ាក់ស៊ីសលេនីនីសនៃដៃគូកម្ពុជារបស់ខ្លួនបានត្រូវបញ្ជាក់តិចតួចដោយអន្លើនៅឡើយការកំណត់ជារូបមន្តបញ្ជាក់ឲ្យដឹងផងដែរទៅតាមទស្សនៈវិស័យមួយដែលជាទស្សនៈវិស័យរបស់ពួកកុម្មុយនីសយួនហើយដែលយោងតាមទស្សនៈនេះស្ថិតក្នុងភាពអាប់អោនហើយចលនារបស់វណ្ណៈអធនមិនសូវមានវឌ្ឍនភាពនៅកម្ពុជាក៏ដូចគ្នានឹងនៅប្រទេសយួនដែរកម្ពុជាបានស្ថិតនៅក្នុងបរិមាណភាគច្រើនទូលំទូលាយនៃសង្គមកសិករនៅឡើយដំណើរការសម្រាប់កសាងពីគ្រឹះទៅកំពូលមានលក្ខណៈស្របគ្នាផងដែរជាមួយចលនាតស៊ូផ្នែកអាវុធការរើសបញ្ចូលជាកងឯកភាពសម្រាប់ប្រយុទ្ធនិងជាកងទ័ពព្រៃក្នុងសមាជិកភាពខ្មែរសុទ្ធបានចាប់ផ្ដើមតាមកម្រិតជាកងឆ្លូបដើម្បីរីកសាយបន្តិចម្ដងបន្តិចម្ដងទៅក្នុងកម្រិតជាកងទ័ពស្រុករួចកងទ័ពខេត្តបន្តមកនារវាងឆ្នាំ1954ក្នុងកម្រិតជាកងទ័ពប្រចាំភូមិភាគមានភាពប្រហាក់ប្រហែលថានៅមុនឆ្នាំ1954គេមិនបានប៉ុនប៉ងដើម្បីបង្កើតកងទ័ពរៀបរយក្នុងកម្រិតជាកងទ័ពជាទេទំនងដោយសារពុំមានលទ្ធភាពសម្រាប់ធ្វើទៅបានមុននឹងរីរោការប៉ាន់ប្រមាណអំពីចំនួនពិតនៃកងទ័ពខ្មែរអ៊ីស្រាអែលដែលបានប្រយុទ្ធជាមួយភៀគីយេមីនជាការចាំបាច់ដើម្បីរំលឹកឡើងវិញថាមានខ្មែរអ៊ីស្រាអែលជាច្រើនដែលមិនធ្វើសហប្រតិបត្តិការជាមួយយេមីនឬដែលធ្វើតែមួយដងមួយកាលនិងមិនថិតថេរដោយសម្ដែងមនោសញ្ចេតនាបែបប្រទុសរាយចំពោះយេមីនទៅវិញក្រុមមួយដែលសំខាន់ជាងគេបានត្រូវបញ្ជាដោយព្រះអង្គម្ចាស់នរោត្តមចន្ទរង្សីមានយុទ្ធជន10,000នាក់រួមទាំងកងរក្សាស្រុកក្រុមមួយទៀតបានត្រូវបញ្ជាដោយពុតឆាយមានយុទ្ធជន1,200នាក់ក្រុមទាំងពីរនេះមានទីតាំងនៅខេត្តកំពង់ស្ពឺហើយបានចុះចូលជាមួយបារាំងនៅឆ្នាំ1953ក្រុមផ្សេងទៀតមានសកម្មភាពនៅឡើយក្នុងឆ្នាំ1952គឺក្រុមរបស់សរាយវង400នាក់ក្រុមរបស់អ៊ុំ200នាក់និងកងកម្លាំងប្រដាប់អាវុធ500នាក់នៅក្រោមបញ្ជាការរបស់សឿងងុកឋាន់និងកៅតក់ពុំមានក្រុមណាមួយនៃក្រុមទាំង5នេះបានចូលរួមក្នុងរណសិរ្សឯកភាពអ៊ីស្រាអែលទេពុំមានក្រុមណាមួយបានចាត់តាំងជាប្រព័ន្ធទៅក្នុងកម្រិតជាកងទ័ពជាតិទេហើយជួនកាលមានរហូតដល់ការប្រយុទ្ធរវាងគ្នាឯងឬប្រឆាំងជាមួយរណសិរ្សឯកភាពអ៊ីស្រាអែលនិងយេមីនផងប៉ុន្តែមិនខុសគ្នាពីរណសិរ្សឯកភាពអ៊ីស្រាអែលនិងយេមីនទេក្រុមទាំង5នេះមាននីតិសំខាន់ក្នុងការធ្វើឲ្យទន់ខ្សោយដល់កងទ័ពនៃអាណានិគមនិយមក្នុងកម្ពុជាបារាំងម្នាក់ Robert Olivier ដែលបានបំពេញបេសកកម្មនៅកម្ពុជាបានសរសេរថាទោះបីដោយសារវត្តមានពុំអាចប្រកែកបាននៃពួកចៅ500ក្នុងចលនាអ៊ីស្រាអែលថ្វីបើមានការរឹបអូសយ៉ាងកំរោលពីប្រជារាស្ត្រដែលពួកចៅព្រៃមួយចំនួនទុកណាជាឬដោយសារភេរវកម្មដែលក្រុមទាំងនេះបានសាបព្រោះក៏ការឃោសនារបស់អ៊ីស្រាអែលនិងយេមីនបានលេចលឺសុសសាយក្នុងមតិសាធារណៈដែលប្រាថ្នារកឯករាជ្យ
ហើយដែលគ្រប់ករណីទាំងអស់ប្រឆាំងដាច់ខាតដល់ការព្យាយាមរបស់បារាំងដើម្បីបង្កើតសហព័ន្ធឥណ្ឌូចិនបារាំង Olivier Provat អាណាព្យាបាលបារាំងនៅកម្ពុជាទំព័រ302ដោយឡែកអំពីកងទ័ពរបស់គូរូជូខដែលមានយុទ្ធជនពី350នាក់នៅក្រោមបញ្ជាការរបស់លាវកៅមនីជាការលំបាកដើម្បីប៉ាន់ប្រមាណ ដល់ចំនួនពេតនៃកងទ័ពរបស់រណសិរ្សឯកភាពអ៊ីស្រាអែលគឺអ៊ីស្រាអែលបូនឹងខ្មែរយេមីងនៅមុនសម័យកាលរីលូតលាស់នៃកងទ័ពនេះក្នុងឆ្នាំ1961រណសិរ្សឯកភាពអ៊ីស្រាបានត្រូវគ្រប់គ្រងដោយទាហានយួនយេមីង3000នាក់ដែលតាំងនៅក្នុងកម្ពុជាហើយដែលត្រូវប្រឈមមុខជាមួយអង្គភាពប្រយុទ្ធក្រៅប្រទេសបារាំង លេសយ៉ុងអេត្រង់ជែរចំនួន2កងវរៈសេនាតូច2000ទៅ1200នាក់ព្រមទាំងកងទ័ពខ្មែររបស់អាណានិគមបារាំង1ចំនួនធំផងការបញ្ជារបស់ងឿងថាញ់សឿននារវាងដំណាច់ឆ្នាំ1961អង្គភាពប្រយុទ្ធក្រៅប្រទេសរបស់បារាំងនៅកម្ពុជាបានត្រូវបន្ថែមហើយបានកើនឡើងដល់ប្រមាណជា7កងវរៈសេនាតូចមានពលទាហានបួនពាន់នាក់ ការអះអាងរបស់ងឿងថាញ់សឿនការប្រឡូកផ្នែកយោធានេះទោះបីខ្សត់ខ្សោយជាទង្វើដែលបារាំងអាចរកបានដោយលំបាកនៅពេលដែលពលទាហានជាច្រើនបានត្រូវប្រមូលផ្ដុំនៅប្រទេសយួនជាទីដែលពួកអាណានិគមនិយមបារាំងកំពុងស្ថិតក្នុងស្ថានភាពប្រទុសរាយខ្លាំងបំផុតបើស្ដីអំពីកងទ័ពអ៊ីស្រាមិនមែនកុម្មុយនីសបារាំងមានសមត្ថភាពដើម្បីដឹងការសម្ងាត់និងផ្ដល់ចំនួនជាតួលេខពិតប្រាកដបង្គួរ ប៉ុន្តែចំពោះអ្វីដែលគេហៅថារណសិរ្សឯកភាពអ៊ីស្រាយេមីងបានន័យថាចំពោះគណៈកម្មាធិការរំដោះរបស់សឺងុកមីងក្រសួងស៊ើបការណ៍សម្ងាត់បារាំងត្រូវថយចុះសមត្ថភាពច្រើនហើយពឹងផ្អែកទៅលើឯកសារដែលត្រូវចាប់បានជាជាងទៅលើព័ត៌មានដែលផ្ដល់ដោយក្រុមភ្នាក់ងាររបស់គេយោងតាមសេចក្តីរាយការណ៍នៅឆ្នាំ 1978 យកការបង្កើតកងឯកភាពដែលមានចំនួនពេតសមាសភាពនិងបេសកកម្មប្រែប្រួលខ្លាំងដែលនាំឲ្យមានការលំបាកដើម្បីរឹបកិច្ចជាបញ្ជីក្នុងកងឯកភាពទាំងនេះដោយមូលហេតុចិត្តសាស្ត្រជាជាងនយោបាយសមាមាត្រនៃសមាសធាតុខ្មែរនិងយួនពុំធ្លាប់បានត្រូវបញ្ជាក់ឡើយហើយជាការលំបាកសម្រាប់ការប៉ាន់ស្មានសូម្បីឲ្យបានប្រហាក់ប្រហែលប៉ុន្តែគេបានកត់ត្រាភាពលំអៀងមួយ ដើម្បីបន្ថែមបន្តបន្ទាប់ប៉ុន្តែដោយមិនជ្រួលហួសពេកនៅការកំណត់ជាភាគរយនៃយុទ្ធជនខ្មែរនៅដើមខែអូសភា 1951 គេអាចប្រមាណថាកងទ័ពយេមីងនិងខ្មែរអ៊ីស្រាយេមីងនៅកម្ពុជាមានចំនួនសរុបដូចតទៅកងឯកភាពប្រយុទ្ធ 3000នាក់ ផ្នែកផ្សេងៗ 1200នាក់ និងកងឆ្លូប800នាក់ កងឆ្លូបដែលជាកងកម្លាំងប្រចាំភូមិនិងសង្កាត់មានសមាសធាតុស្ទើរតែដាច់មុខជាខ្មែរតួលេខចុងក្រោយបានត្រូវការឡើងច្រើនដោយសារចាប់ពីសម័យកាលនោះគេបានបង្កើតកងឯកភាពជាកងឆ្លូបជាច្រើននៅតាមស្រុកនិងសង្កាត់យុទ្ធសាស្ត្រមួយចំនួននៃកងឯកភាពនេះបានត្រូវបំពាក់អាវុធដោយសម្ងាត់នៅពេលតំបន់ទាំងនេះស្ថិតនៅ ជិតដែនប្រតិបត្តិការរបស់ទ័ពយើងឯកសារទាំងឡាយរបស់បារាំងមានការលំអៀងទៅរកការប៉ាន់បន្ថយអំពីចំនួនយុទ្ធជនខ្មែរខាងភាគីយេមីងនៅកម្ពុជាគេសង្កេតឃើញច្បាស់តាមករណីនៃកងឯកភាពចល័តលេខ 140 ដែលជាកងឯកភាពចម្រុះខ្មែរយួនហើយដែលប្រតិបត្តិការនៅភូមិភាគពាយ័ព្យសេចក្តីរាយការណ៍របស់បារាំង នារវាងពាក់កណ្ដាលឆ្នាំ 1952បានចាត់ទុកកងឯកភាពនេះជាកងអនុសេនាធំហើយប៉ាន់ចំនួនពេត្រឹម 500នាក់ដែលមាន 200នាក់ជាយុទ្ធជនហើយនៅក្នុងចំណោម 200នាក់នេះយោងតាមសេចក្តីរាយការណ៍មានតែ 20នាក់ប៉ុណ្ណោះជាខ្មែរអ៊ីស្រាអែលយេមីងសល់ពីនេះជាយួនចំណែកគ្រុឌធៀម ដែលជាសមាជិកនៃកងឯកភាពចល័តលេខ140នេះដែរពីឆ្នាំ1950ដល់1952បានពណ៌នាថាជាកងពលតូចមានយុទ្ធជន 2000នាក់ទំនងជាការពន្លឹះដែលមានពី300ទៅ400នាក់ប៉ុណ្ណោះជាយួនកាត់បញ្ជាក់ថាកងពលតូចនេះ
ដែលមានឈ្មោះថាអាចារ្យជុំជាសហសាវកម្នាក់របស់អាចារ្យហែមជៀវបានត្រូវបញ្ជាដែលខ្មែរម្នាក់ឈ្មោះជ័យសំរិទ្ធីហើយអនុបញ្ជាការជាយួនម្នាក់ភាពមានចោះសម្រងគ្នានៃការអធិប្បាយទាំងនេះប្រហែលជាប់តាក់ទងដល់ព្រឹត្តិការណ៍មួយដែលបានត្រូវពិពណ៌នាដោយគ្រឹតធៀមថាគឺចាប់ពីឆ្នាំ1951យុទ្ធជនយួននឹងខ្មែរបានត្រូវរើសបញ្ចូលក្នុងកងឯកភាពដាច់ឡែកពីគ្នាកងឯកភាពដែលមានគ្រុឌធៀមជាសមាជិកធ្វើប្រតិបត្តិការនៅបាត់ដំបងចំណែកកងអនុសេនាធំលេខ140ដែលបានត្រូវពរនីដោយបារាំងតាំងនៅក្នុងខេត្តកំពង់ឆ្នាំងបារាំងទំនងជាមានបានដឹងទេថាកងអនុសេនាធំនេះដែលអាចត្រូវផ្សំឡើងជាពិសេសដោយយុទ្ធជនយួនក្រិនតជាធាតមួយនៅក្នុងសំណុំទូលំទូលាយនៃកងកម្លាំងប្រដាប់អាវុធដែលនៅក្រោមបញ្ជារបស់ខ្មែរហើយដែលប្រតិបត្តិការនៅភូមិភាគពាយ័ព្យនៃកម្ពុជាចន្ទរាជាសមាជិកនៃគណៈកម្មាធិការប្រតិបត្តិមជ្ឈិមរបស់រណសិរ្សឯកភាពអ៊ីស្រាអែលដែលបានចុះចូលជាមួយអាញាធរនៃអាណានិគមនៅខែវិច្ឆិកា1952បានសរសេររៀបរាប់នៅពេលក្រោយអំពី4កងវរសេនាតូចរបស់ជនជាតិខ្មែរមានដើមកំណើតនៅកម្ពុជាក្រោមដែល2កងវរសេនាតូចនៅក្រៅបញ្ជារបស់មាសវងនិងមាសវណ្ណៈមានចំនួនសរុប2036នាក់ប្រដាប់ដោយអាវុធគ្រប់គ្រាន់ចំណែកក្រុមមួយទៀតមានយុទ្ធជនខ្មែរ3600នាក់ដែលបានត្រូវចែកជា7កងវរសេនាតូចដកស្រង់ពីប្រវត្តិមេដឹកនាំខ្មែរអ៊ីស្រាអែលទោះបីចន្ទរាទំនងជាបានពន្លឺដល់សារៈសំខាន់នៃកងទ័ពខ្មែរនេះដែលតាមសម្ដីគាត់នៅក្រៅបញ្ជាការរបស់គាត់ក៏ពុំមែនជាការបង្ហើបឲ្យដឹងថានៅពាក់កណ្ដាលឆ្នាំ1952ក្រសួងស៊ើបការបារាំងបានស្កល់ត្រឹមតែកងវរសេនាតូចមួយក្នុងចំណោមកងវរសេនាតូចទាំង11នោះទេហើយក្រសួងស៊ើបការបានពណ៌នាប្រហែលតាមយុត្តិធម៌ថាជាក្រុមទ័ពមួយកាលពីរវាងដំណាច់ឆ្នាំ1940យុទ្ធសាស្ត្ររបស់សឺងុកមីងនិងក្រុមប៉ាក់ប៉ុនយេមីងគឺបង្កើតកងឯកភាពចល័តជាកងទ័ពចម្រុះខ្មែរយួនដែលធ្វើប្រតិបត្តិការតាមផ្នែកមួយដែលគ្របដណ្ដប់លើខេត្ត1ឬ2កលយុទ្ធនេះមានប្រសិទ្ធភាពណាស់ជាដំបូងនៅភូមិភាគបូព៌ាតាមព្រំដែនយួនដែលនៅរវាងឆ្នាំ1950 4កងឯកភាពចល័តមានមេបញ្ជាការដូចជាសឹងអុកមីងសាផៃសាវណ្ណាដែលក្រោយមកប្រែឈ្មោះជាសៅភឹមនិងនងស្រឡៅហើយបញ្ជាតាមលំដាប់លំដោយលើកងទ័ព4ក្រុមដែលបានត្រូវប្រសិទ្ធនាមថាស៊ីវដ្ឋាទី1មានគ្នា300នាក់នៅឆ្នាំ1952ហើយប្រតិបត្តិការតាមភៀកខាងជើងនៃខេត្តព្រៃវែងនិងភៀកខាងកើតនៃខេត្តកំពង់ចាមអាចារ្យហែមជៀវប្រហែល60នាក់នៅឆ្នាំ1952ក្នុងខេត្តស្វាយរៀងអង្គភឹម100នាក់នៅឆ្នាំ1952ក្នុងខេត្តកណ្ដាលនឹងកងឯកភាពចល័តទី4ឈ្មោះថាពោកំបោមានយុទ្ធជន107នាក់កងឯកភាពទាំងអស់នេះក៏ដូចជាកងឯកភាពចល័តឈ្មោះអាចារ្យជុំមានគ្នា140នាក់ប្រតិបត្តិការនៅភូមិភាគពាយ័ព្យសិតតែប្រកាន់យកឈ្មោះអ្នកក្លាហានខ្មែរដែលបានតស៊ូប្រឆាំងបារាំងក្រុមខ្មែរអ៊ីស្រាអែលមួយទៀតដែលដឹកនាំដោយងិនហាវជិតដិតជាមួយសឺងុកមីងប្រតិបត្តិការនៅខេត្តកណ្ដាលតាំងពីខែមីនា1949ហើយគេមិនបានដឹងចំនួនពិតទេចំពោះកងឯកភាពពោកំបោបារាំងប៉ាន់ថាមានគ្នា200នាក់នៅឆ្នាំ1952ជឹមជិនដែលជាសមាជិកនៃកងឯកភាពនេះបញ្ជាក់នៅឆ្នាំ1980ថាមានយុទ្ធជនយួននិងខ្មែរស្មើគ្នាប៉ុន្តែមានមេជាខ្មែរម្នាក់អលុននាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមស្លេះអំណានសភៅរឿងអំពើឈ្លានពានយួនមកលើកម្ពុជារបស់លោកសោមសេកុមារតែប៉ុណ្ណេះសិនបាទចាប់ថ្ងៃក្រោយនឹងលើកយកមកអានជូនលោកនាងស្ដាប់ជាបន្តទៀតសម្រាប់ថ្ងៃនេះសូមអរគុណដែលតាមស្ដាប់និងជម្រាបលាបាទ